Serey. Khnyom mue kala ot srul chum kech ha. Khnyom dang tha bakot che mau phleu nung hai. Ba ba khnyom mun kech te ke bakot che khpok nung ma nung. Ba ot kech te ke salap chang mun kala ko bakot hai mai mai ba. Okon chraen pat che phlai som bo sa to chun ko ba khlang nung khnie. ប្រវត្តិសិលិកជននិងទ្រុទេសិលិកជនកម្មវិធីរបស់យើងដំណើរការទៅបានរមៀនការបឋមពីស្រាប៊ីហ្គិនស្បឺកអបអរសាទរស្រាប៊ីហ្គិនស្បឺកឆ្នាំ2017កម្រិតពិភពលោកពីស្ថាប័នមុងសិលិកសិនឆ្នាំ2017កតារិទ្ធួយហ្គិនស្បឺកឆ្នាំមិនដៃមាសកម្រិតពិភពលោកនេះដោយសារតែហ្គិនស្បឺកផលិតចេញពីគ្រឿងផ្សំលេខ1ពីប្រទេសអាល្លឺម៉ង់ដែលឆ្លងកាត់ការពិនិត្យធ្វើតេស្តយ៉ាងល្អឡំចំនួន បកណានិកជាមាតសូមជម្រាបជូននៅសមាជិកភាពចក្រមនិងអញ្ញាកដាលនៅក្នុងគូមិត្តភាពអន្តរជាតិទី1ចក្រមទី1លោកម៉ាក់សមឿនចក្រមទី2លោកនឹមបណ្ឌីចក្រមទី3លោកដួងបរិយចក្រមទី4លោកលងវធនិងចក្រមទី5លោកលងវិបុលរីឯអញ្ញាកដាលជាអ្នកកាត់សេចក្តីនៅលើសំរៀងគឺលោកណំរិទ្ធ បាទសូមអនុញ្ញាតជម្រាបជូននៅប្រវត្តិសង្ខេបកីឡាករបង្គោលក្រហមជាកីឡាករនៃព្រះរាជាណាចក្រកម្ពុជាគេមានវ័យតិចតែ 16 ឆ្នាំកំពុះមិនមែនមក 70ទម្ងន់ 7 kilograms. Ladies and gentlemen, welcome to Gainsburg Top Fighter for every Saturday night. Live broadcasting from Southeast Asia Television, Phnom Penh, Cambodia, from 8 to 10:30 p.m. Introducing to the blue corner, wearing the blue glove and traditional blue drink, age 27 years old, weighing 63.5 kilograms, 170 centimeters tall. His record on the ring side, 17-5, 14 win, 3 loss and no draw. 8 time by technical knockout from Republic of Iran by delicate boxer Mr. Taiu. The first time for him to come here. So ladies and gentlemen, please welcome the Iron Fist, Resa Divsourati. ជាទីក្រុមនៃទីមិត្តរៃអាចនិយាយបានថានេះជាលើកដំបូងក្នុងឆាកជីវិតខ្ញុំដែលប្រឡងក្នុងវិស័យជាអ្នកអធិប្បាយកីឡាបដាល់បើលើកទី1ឲ្យឃើញកីឡាករហោះចូលរីងអំបញ្ញមិញនេះខ្ញុំមើលកីឡាអត់ស្រួលពួកឃើញគាត់ដូចចាក់យ៉ែហើយបាទខ្ញុំដឹងហើយមើលកីឡាអត់ស្រួលទេពួកវាអត់ដែលមានកីឡាករណាចាក់យ៉ែអញ្ចឹងបាទ គាត់ធាក់ថយមកចឹងឯចង់ក្តារបាទគាត់ខ្ញុំគិតផុតពោធ្លុកបាទហោះចូលក្នុងសង្វៀនបាទអស់ចាមែនតើកីឡាករជើងខ្លាំងឯរងរូបនេះមិនធម្មតាទេបាទមកពីស្ថានភាពអឺរ៉ុបអេរ៉ង់បាទគាត់មានវ័យ27ឆ្នាំទម្ងន់ 63 គីឡូក្រាមកន្លះគាត់ធ្លាប់វាយបានមក 7 ដងឈ្នះ14ចាញ់3មិនដែលស្មើគាត់ប្រកួតគួរឲ្យស្លាប់បាន 8 ដងអូយមិនធម្មតាទេវ័យ14ដង ไว้ดับผมเปิ้ลน้องชื่อเนี่ยดับบุญให้ได้คู่สลับล้างผมไว้นั่นเชียนแปะกระดาษนั่นมันทอมาได้บ่าสำนักตราอ๋อบ่าบ่ายยังมือกระลือสำนักตราเรซาดีโวดีโซราตีบ่าโอ้ยมันลอยอะเรซาดีโซราตีบ่า
ដែលបានស្វែងបង្គំទូចប់ទៅហើយហើយនេះគឺជាលើកទី1ដែលកីឡាករសាធារណរដ្ឋអ៊ីរ៉ង់រូបនេះប្រកាន់សង្វៀនអាស៊ីអាគ្នេយ៍បាទចាំគាត់ពីការបង្ហាញខ្លួនយ៉ាងតាក់ទាញដែលទទួលបានការគាំទ្រពីសំណាក់ប្រជាជនក្នុងជនដែលទទួលបានស្គាល់យ៉ាងកងរំពងតើរីសាឌីសូរ៉ាទីគាត់នឹងមានអ្វីដើម្បីធ្វើការបង្ហាញជូន ក៏ឡៃកំពើមិនមើលគៀកូនប្រុសបង្កើតបង្អែកវិធងអត្រិកជំគុំហោះបាទកាលពីទស្សវត្សបាទកៅឈៀងបាទយ៉ាងគណៈនេះមកដល់បច្ចុប្បន្ននេះលោកមានកូនអូអន្ត្រីសម្ដែងរឹកទៀតបាទហើយកាលឪគាត់នៅវ័យឬហៅថាឪឬក៏ពុកទៅបាទពេលសារអ្នកស្រែអ្នកចំការដូចខ្ញុំសង្គមប្រកាន់ខ្ញុំមិនត្រឡប់ហៅម៉ាក់ប៉ាបាទជាស្រ័យ ខ្ញុំហៅថាឪហៅថាពុកហៅថាម៉ែអញ្ចឹងកាលឪពុកណែមើលមេឃានៅវ័យលោកអ្នកឃើញហើយការស្វែងគុំគ្រុបទៅគ្នាអញ្ចឹងប៉ុន្តែពេលដែលគាត់ដោះអាវគាត់មកស្វែងគុំគ្រុបគឺមានអន្ត្រីធំតែមិនអន្ត្រីគ្រុបបាទគ្រុបធំហ្នឹងគាត់ឆ្លងវត្តបើកតាស្លាប់គាត់បានអីបាទមើលទៅដូចជាអំណាចណាស់ហើយចំណត់នោះគឺគាត់វាយតាំងពីគាត់ស្គម បាយយើងមានកុំអេវធងនេះជាប់ចាត់រៀនជំគុំហោះបាទហោះថ្ងៃខ្លះហោះចង់ផុតរិញចង់ហោះទៅជ្រុលទៅធ្លាក់ពីរិញអីបាត់ហោះឆ្ងាយហោះបានថ្ងៃហ្នឹងថាអូនអើយហោះបានថ្ងៃហ្នឹងបាទទឹកមុខទាំងកូនស្រីកូនប្រុសគាត់ហាក់ដូចជាមានសំណើមានថាមពលបាទ ออกได้สนามทําไมเฮ้ยๆเป็นเลียบเลียบเจ๊อ่ะอัดตาเฮ้ยโหเด้อบ้านนี้ชมพูก่อนอ่ะรีซาดิโซราตีเซคมาบ้านน่ะบ้านที่ลําตังเอ้ยสรุปไปเนี่ยมือก็ไปว่าจะแอนแล้วอัดจอมบ่ก่อนเด้อ ហើយអ្នកទាំងពីរដើម្បីទៅជំរាបជូនអំពីលក្ខខណ្ឌឥឡូវប្រាប់ឲ្យចឹងក្រុមនៃគណៈប្រាក់បន្ទុកត្រៀមគ្រូពេទ្យនៅបន្ទុកត្រៀមដែរកំពូលនឹងដល់មុនខ្មែរជើងឲ្យអន្តរជាតិវិញស្ដើងថប់ហ្វៃធើគុំមិត្តភាពអន្តរជាតិជាមួយរឿងឥឡូវកម្ពុជារងលោកអេវធងឥឡូវបញ្ជាពីក្បាលពោះគាត់មកកេះអត់ទៅណាទេបាទធំចង់ប៉ុនទៀមគាត់មានបលឹងឡើយឥឡូវទស្សនាទឹកទី1មង្គលក្រុមកីឡាករកម្ពុជាមើលមេឃា รีซาดีดีดูรัตตี้ปัดเฟ้งเลยมือไม่เคลียร์เฟ้งเฟ้งแถมสามเลยมือไม่เคลียร์มาราสเนียเพียงคือกันทับได้ไม่เคลียร์มารีซาปัดดีดูรัตตี้วัดสามเลยไม่เคลียร์แถมกันทับได้สามโจมจับปอดพุ่งเอาปะโกชวบ อาทัวร์เอ็มกาเต้ป้าเอาคลาหันมังกรกรรมรอบนี้แบบอัดเมียนเป็นเรียนเจ้าเลยเจ้าก็มองกูแม่แถวสามสายเฟ้ยจุกงเฟ้ยจุกงเฟ้ยวิเมกี้ไอ้บอกหายใจเอาจุกงสามเมกี้ไก่ตายไอ้บอกโอ้ยโจลกระเดียดคอมวยจุกงลำโบมาไก่แบบนี้คืออัดเตอร์เตะปนาไว้แต่คนก็จุกงมวยจุกง ចង់ជំនីនឹងបាទគឺចប់សំរុបទៅហើយបាទនេះកន្លែងនេះឯងបាទមួយជង្គង់ទៅហើយដួលហើយតាមទៅអត់ដល់ទេបាទកែងថែមនេះថែមដល់ទេត្រូវអ្វីដែលអ្វីដែលសន្លប់នេះគឺសន្លប់ដោយជង្គង់បាទបាទសុំ slow motion มวยจุกงนี่ยืงเนี่ยมือมาเพลนมือละตอนเด้เนี่ยตอนนี้เองกระโดดมาไล่เฟ้งปับปับบอลปอดเฟ้งพลัดจิริจงสามจับบานปลายนี่มือไม่เคี้ยวบัวเมาบ่าปั้นไล่จุกงมันมวยมุนเด้อบัวเมาลุกมวยจุกงมือไม่เคี้ยวนี่เอ้ยสลับไปปัดตอนไหนเด้ ยิงเมาจับสายประชาร์มาวิ่งตัวสวอปคะแนนด้วยจิมันก้อนไอ้ละลายเด้
Mất nè, sđam mà cho cùng này ô, chọp sọp trục thơ mà sđam nưng mấy. Muội chủng cùng sđam này pỉnh. Ba tám tới bẹt cái tới kẹ bẹt bọ đi đuột phật mụn mà. Này mà không ta đuột mụn nưng thuần à cái nưng mà đòi. Tằng ประมาณ thế. Chọp sọp trục ấy mà ban bật tới ra khọ. Khọ mà vặn vô mà cục. Bà vây tư tay 18 chân năm đi, bà vật tụi tế sản lịch chân mà snong ở phố coi tư thay ảnh ác lập. Chà bông cầu kiều, lời bông cầu kiều sân lòng tất năng tất tì mùi. Chỉ lạc tập hòa mơn mê kia, bà rực đuôn. Resa Divsourati. Nói phải trái kia tê trụng cung, ôi sân lòng tất tì mùi.